បាទបាទអរគុណច្រើនអរគុណលោកសថាដែលបានផ្ដល់ឱកាសក្នុងការធ្វើកិច្ចសម្ភាសនេះខ្ញុំក៏មានចេតនាចង់នឹងចែករំលែកនៅបទពិសោធន៍មួយចំនួននៅក្នុងការគ្រប់គ្រងអាជីវកម្មជាពិសេសនៅក្នុងបរិបទនៃការជួបការគម្រាមកំហែងឬក៏ជាសម្ពាធសេដ្ឋកិច្ចដែលយើងកំពុងជួបប្រទះនៅក្នុងពេលបច្ចុប្បន្ននេះនៅក្នុងការធ្វើធុរកិច្ចវាតែងតែមានពេលដែលល្អពេលដែលមិនល្អអញ្ចឹងយើងត្រូវមានលក្ខណៈមួយត្រៀមទុកថាតើទំហំនៃការធ្វើអាជីវកម្មរបស់យើងនេះវាអាចដើរទៅបានដោយរបៀបណាដែលមិនសូវជួបនឹងផលប៉ះពាល់បាទអញ្ចឹងយើងត្រូវថ្លឹងតាំងអំពីតម្រូវការជាក់ស្ដែងឬក៏ជាសក្តានុពលនៃការបង្កើតចំណូលរបស់យើងបាទរួមទាំងក្នុងនោះក៏យើងត្រូវថ្លឹងអំពីមើលថាតើការចំណាយក្នុងការធ្វើប្រតិបត្តិការរបស់យើងនេះមានការចំណាយខ្ជិលខ្ជាយមានការចំណាយដែលមិនសមហេតុមិនសមផលឬក៏ជាការចំណាយណាផ្សេងផ្សេងទៀតដែលมันបានបង្កើនឲ្យមាននៅប្រាក់ចំណូលបាទនៅក្នុងនោះដែរយើងឃើញថាអ្នកដែលគាត់ជួបវិបត្តិនៅក្នុងពេលបច្ចុប្បន្ននេះគឺមានកត្តា2ចម្បងបាទកត្តាទី1គឺតម្រូវការទីផ្សារបាទតម្រូវការទីផ្សារមានភាពថមថយបាទមានភាពធ្លាក់ចុះដោយសារតែគាត់មានទទួលនៅសម្ពាធនៅលើផលរបរនៅលើចំណូលប្រចាំថ្ងៃរបស់គាត់បាទអញ្ចឹងក៏គាត់កាត់បន្ថយនៅការដែលប្រើប្រាស់មិនចាំបាច់ផ្សេងផ្សេងដើម្បីធ្វើម៉េចគាត់អាចរក្សាជីវភាពរបស់គាត់ដំណើរការទៅដូចប្រក្រតីបាទចំណុចទី2ដែលគាត់មានបញ្ហាដែលជាការគម្រាមកំហែងរបស់គាត់ដែរគឺពាក់ព័ន្ធជាមួយនឹងកម្រិតនៃការប្រើប្រាស់ប្រពន្ធទុនឬក៏ហិរញ្ញវត្ថុបាទចឹងប្រភពទុនមួយហិរញ្ញវត្ថុនេះបើសិនជាគាត់ប្រើប្រាស់ខុសគោលដៅគាត់មិនអាចគ្រប់គ្រងបានល្អគាត់មានការប្រើប្រាស់ដោយមានការថ្លឹងថ្លែងនោះផលប៉ះពាល់នេះក៏វានឹងកើតឡើងត្រឡប់មកវិញបាទហើយនេះហើយដែលជាសម្ពាធម្ដងហើយម្ដងទៀតទាំងសម្ពាធនៃការបង្កើនផលចំណូលទាំងសម្ពាធនៃការបង្វិលប្រភពទុនឬក៏យើងហៅថាលំហូរសាច់ប្រាក់របស់យើងនេះយើងមានបញ្ហាអញ្ចឹងអាចបណ្ដាលឲ្យរយៈពេលណាមួយបាទដែលគាត់មានការថមថយនៅលើចំណូលរបស់គាត់នេះបង្កើតទៅជាបញ្ហាមួយដែលធ្វើឲ្យក្រុមហ៊ុនជាច្រើនគាត់មានអាចនឹងប្រឈមនឹងការខ្សែធនឬក៏ប្រឈមនឹងបញ្ហាវិបត្តិបាទនៅក្នុងនោះដែរយើងឃើញថាចំណុចមួយផ្សេងទៀតវាជាកត្តាមួយចំនួនដែរដែលវាអាចកើតឡើងដែរថាសម័យឥឡូវនេះប្រព័ន្ធ Digital ក៏ដើរលឿនបាទបាទហើយជាពិសេសអ្នកនៅរាជធានីនេះតែម្ដងហើយប្រព័ន្ធ Digital ដើរលឿនហើយអញ្ចឹងបើសិនជាអាជីវកម្មមួយចំនួនដែលមិនទាន់បានមានរបត់នៅលើការប្រើប្រាស់នៅ Digital នេះទេគាត់អាចនៅរៀងក្រោយគេបន្តិចបាទអញ្ចឹងធ្វើឲ្យសក្តានុពលដែលគាត់ចូលទៅប្រឡូកនៅក្នុងទីផ្សារប្រកួតប្រជែងនេះគឺមានការលំបាកឬក៏មិនសូវជាមាន advantage នៅលើដៃគូប្រកួតប្រជែងទេបាទ